ួងបងសុខថ្ងៃនៅកំឡប់ចំបងក៏ស្មងនៅណាលួនឡងរួងបងសុខថ្ងៃនៅកំឡប់ចំបងក៏ស្មងនៅណាលួនឡងគឺយ៉ាងស្អីថ្ងៃស្រពងបងសាច់សមកថ្មងគួរឲ្យប៉ែតៃគួរឲ្យប៉ែតៃបើបានជួបស្រីហើយព្រលឹងត្រាងត្រាយសូមេត្រីនៅទំនេរធ្វើអ្វីនាំតែខោចំដាទំនេរក៏មិនទំនេរសាច់តាស្រីទេណាជីវ៉ាទំនេរក៏មិនទំនេរសាច់តាស្រីទេណាជីវ៉ាមកចែកទាំងអីស្រីថាជាន់ដីមានណាប្រយ័ត្ននាំតប្រយ័ត្ននាំតមិនដែលក្នុងសងអួតខ្លួនកំឡងមកពីបងជីវ៉ាកងកាពីណាថ្ងៃកំឡុងនៅកងនៃរូបបងនិយាយប្រាប់ដងរកពីស្រីកំឡុងនៅកងនៃរូបបងនិយាយប្រាប់ដងរកពីស្រីតែមាត់ក្រៅទេណាចរណៃហើយប្រោបៃនេះបងភ្លេចមិនបានបងភ្លេចមិនបានពីបរាណជាប្រទេសនេះខ្មែរไปนี้บอกเลยมันบานบอกเลย